ចាំលេខឡានណាតបកាយទៀតណាចុះជា28ហ្នឹងឡើយបាទវាបាទកម្មភាពពេលយើងត្រឡប់ទៅវិញឥឡូវយើងបានជួបសម្ដេចហើយយើងបានបានជួបបានហើយ20000ចាយអមកអស់បានគឺចាយអមកប៉ុណ្ណឹងមានម្នាក់20000រៀលអីគេថាឆាយគ្នាអូផ្លេចមិនយេមើលខ្ញុំជួបមើលសុំច្រើនណាស់នេះ20000ណាស់ហើយចង់និយាយពីអារម្មណ៍ពិតពេលដែលកូនស្រីបានជួបសម្ដេចហើយមានឡានសិនពីបានបានហើយហើយបាត់អោអ៊ីជីដូអូខ្លាំងបាត់អូនេះនេះនេះអំណោយអំណោយទូលមិនថារីករាយនឹងអស់គ្នាហ្មងបាទបាទចង់ជិះណាមែនខ្ញុំខ្វាក់ខ្វាក់ដល់ទីដែរទៅទៅណា